ឧបធម្មដោយជីធម្មជាតិដីមាសបាទជាតិបងសូមជំរាបសួរម៉ែបងប្អូនប្រជាកសិករដែលនិយមតាមដាននៅคลิปវីដេអូនៃក្រុមហ៊ុនជីធម្មជាតិដីមាសបាទថ្ងៃនេះផងដែរក្រុមហ៊ុនជីធម្មជាតិដីមាសបាននាំយកប្រធានបទតទៅនឹងបច្ចេកទេសនៃការរៀបចំដីដំណាំតាមថ្ងៃបាទអញ្ចឹងតទៅនឹងដីជារឿងសំខាន់មួយដែលអង្គពុំមិញធ្វើតាស្វែងយល់បាទអញ្ចឹងកាលណាបើអង្គពុំមិញរៀបចំដីអបានត្រឹមត្រូវទេបញ្ហាប្រឈមនៅដំណាំតងាត់អង្គពុំវិញទី1គឺតកតនឹងការលូតលាស់ខ្សោយបាទមានន័យថាការលូតលាស់ខ្សោយអញ្ចឹងកាលណាការលូតលាស់ខ្សោយធ្វើឲ្យទិន្នផលអង្គពុំវិញវាប្លាយពីការឲ្យផលវាប្លាយពីយូរទី1ទី2ធ្វើឲ្យបញ្ហាជំងឺសត្វអត់កាត់ឡើងបាទអញ្ចឹងកាលណាបើអង្គពុំវិញរៀបចំដីអបានត្រឹមត្រូវទេបញ្ហាជំងឺសត្វអត់ឬមួយស្មៅនឹងដុះច្រើនបាទហើយទី3ការចំណាយអញ្ចឹងកាលណាបើសិនដំណាំអង្គពុំមិញដាំទៅការលក់ខ្សែអង្គពុំមិញត្រូវតែទិញជីឬមួយទិញសារធាតុបំពន់ដើម្បីបាញ់បំពន់នៃដាំតងែនអង្គពុំមិញលូតលាស់ល្អនេះជាហេតុមួយដែលប៉ះពាល់លើសេដ្ឋកិច្ចអង្គពុំមិញអញ្ចឹងដើម្បីឲ្យរៀបចំដីឲ្យបានត្រឹមត្រូវអង្គពុំមិញមុននឹងសម្រេចចិត្តនៃការដាំតងែនអង្គពុំមិញទៅសិក្សាអំពីដីសិនបាទអញ្ចឹងតកតងទី1គឺប្រភេទដីបាទអញ្ចឹងតកតងនឹងដំណាំតងែនការពិតទៅវាត្រូវការដីដែលមាន pH ពី5ទៅ6បាទអញ្ចឹងជាដីនោះដែលអាចដាំតងែបានទី1ទី2ដីដែលមិនជាប់ទឹកបាទអញ្ចឹងដីមិនជាប់ទឹកគឺដីដែលមានជីវជាតិដីប្រភេទដីក្រហមដីកដេកបាទដីដែលមានគ្រោះខ្មៅតិចៗបាទដីនោះវាចោះទឹកបានល្អបាទអញ្ចឹងតទៅនឹងដាំតងែទៅវាឲ្យផលច្រើននិងផ្លែវិជ្ជាផ្លែផ្អែមបាទហើយតទៅនឹងការលូតលាស់ខ្លាំងបើសិនបងប្អូនមានចង់ដាំតងែបាទអញ្ចឹងតទៅនឹងការជ្រើសរើសដីហើយតទៅនឹងការជួសរស់ដីបាទចឹងការជួសរាស់ដីអង្គពុំមិញត្រូវធ្វើយ៉ាងណាជួសរាស់វាឲ្យបាន2សាទៅ3សាបាទក្នុងមួយសាអង្គពុំមិញត្រូវតាផ្ការដីឲ្យបានមកទៅទៅពីទឹកកាន់តែយូរកាន់តែល្អបាទចឹងនៅអាសាប្រហើយសាទី2ឬមួយសាទី3ហ្នឹងអង្គពុំមិញកុំភ្លេចប្រពោះកបោកសិកម្មបាទចឹងការអង្គពុំមិញជួសរាស់ហើយសាទី2សាទី3ហ្នឹងអង្គពុំមិញបាច់កបោទៅបាទហើយទួលទីកបោទី1ទៅបន្សាបដីអាស៊ីតបាទចឹងជាធម្មតាបើដីយើងpH 3ឬ4ហើយដីអាស៊ីតអញ្ចឹងកាលណាដីអាស៊ីតធ្វើឲ្យដំណាំយើងលូតលាស់ខ្សោយបាទក្រិនរួញរួញបាទដាក់ជីទៅអត់សូវល្អទេវាអត់សូវស្ទុះទេអញ្ចឹងគឺដីអាស៊ីតបាទអញ្ចឹងតកតនឹងដីអាស៊ីតដើម្បីកែប្រែដើម្បីទប់ដំណឹង pH ដីកុំឲ្យប្រែព្រោះគេប្រើកបោកសកម្មនឹងឲ្យដើម្បីទប់កុំឲ្យប្រែព្រោះនៃ pH ដីបាទទី1ទី2អត្ថប្រយោជន៍នៃកបោកគឺជួយសម្លាប់ពពុះមេរោគក្នុងដីនឹងឲ្យដែលវាទៅស៊ីបំផ្លាញនៃប្រព័ន្ធឬនៃដំណាំអង្គពុំមិញដាំទៅបាទអាហ្នឹងក៏ជាហេតុមួយដែលធ្វើឲ្យដំណាំអង្គពុំមិញដាំទៅការលូតលាស់ខ្សោយដែរបើមិនបើមានពពុះមានរោគក្នុងដីហ្នឹងវាទៅបំផ្លាញប្រព័ន្ធឬនៃដំណាំអង្គពុំមិញហើយក៏វាបញ្ឈមនៅបញ្ហាជំងឺទៅលើដងដើមដែរបើមិនបើប្រព័ន្ធឬមួយប្រព័ន្ធសាមអន់ថយហើយអញ្ចឹងវាងាយនឹងកើតជួបបញ្ហាជំងឺកាលាក់ច្រើនបាទហើយទី3វាជួយកបោហ្នឹងក៏ប៉ុន្តែវាជួយទៅសម្លាប់កាច់រំលួយកាកសំណល់ដែលមិនទាន់ពុកផុយនឹងឲ្យពុកផុយឡើងជីបាទហើយទី4វាជួយបណ្ដេញនៅពពោះសត្វអត់ក្នុងដីដូចជាកទាឬមួយសម្លោចមួយចំនួនដែរបាទអញ្ចឹងតកតលនឹងការរៀបចំដីត្រឡប់មកវិញគឺទី1អង្គពុំមិញជួយរស់វាឲ្យបានពីសាទៅបីសាបាទហើយក្នុងមួយសាអង្គពុំមិញទៅតាហាដីឲ្យបានមកទៅទៅពីទឹកបាទបាទហើយក្រោយពីអង្គពុំមិញសាទី2សាទី3អង្គពុំមិញទៅតាចាំបាច់កប៉ោបាទក្នុងហត្តាគេប្រើ2 b ទៅ4 b ទេក្នុងហត្តាអញ្ចឹងបើសិនបើដីអង្គពុំមិញអត់ដែរប្រើកបោសោះអង្គពុំមិញប្រើ4 b ទៅតែបើសិនបើអង្គពុំមិញគ្រប់ប្រើកបោដែរអង្គពុំមិញប្រើតែ2 b ក៏បានដែរបាទតើតើកបោបាទ
ហើយកបោខាងក្រុមហ៊ុនជីធម្មជាតិដីមាសយើងក៏មាន NPK ដែរហើយ N វានឹងគឺ 1% ហើយ P គឺ 0% ហើយ K នឹង 1% បាទអញ្ចឹងវាបើ NPK វាផាក់ផែនឹង G ពពុះកបោដែរពពុះលំមុខសัตว์ដែរបាទអញ្ចឹងតែតន់នឹងកបោវាជួយសម្រាប់ពពុះមេរោគក្នុងដីផងហើយក៏វាជាតួនាទី G ដែរជួយបំពន់ដងដើមឲ្យដំណាំយើងដាំទៅលូតលាស់ល្អអស់បាទចូលថ្ងៃនេះឲ្យវិញផ្ដោតជូនទៅវាមិនមែនលំអិតទាំងអស់ទេបាទអញ្ចឹងដើម្បីបានព័ត៌មានលម្អិតអំពុំមិញអត្តតនតាមលេខទូរស័ព្ទដែលខ្ញុំកាន់បន្តគឺ097396445ពីដើមហើយ1000ទៅគឺ096396445ពីដើមបាទខាងខ្ញុំរូបខ្ញុំបាទនឹងរីករាយប្រោប្រកាសបោះជូនអំពុំមិញឲ្យតអំពុំមិញជួបបញ្ហាតតនកសកម្មឲ្យតអំពុំមិញមានចងល់តតនកសកម្មខ្ញុំខាងខ្ញុំនឹងរីករាយផ្ដល់ប្រកាសជំបល់ជូនអង្គភូមិមិញដោយអត់កិតថ្លៃបាទខ្ញុំអរគុណច្រើនសូមលា